ទឹកទី1បាទគ្រូពិសេសគាត់ក្បែរទី3ទឹកទី1បាទយ៉ងពិសេសគាត់ស្ដាប់មួយអ្នកជឿពីគឺសវត្តកាណែបាទពុតជន្ទប្រតិចលោកកញ្ញាកណ្ដាលចូលគាត់ហើយចូលបាទពីគឺសវត្តកាវាយជឿពីយ៉ងពិសេសបាទសវត្តកាដើរចូលវាយពិសេសធាក់កាត់ផ្នែកអោស្ដាប់ពីគឺសវត្តកាវាយជួយតាមស្នាមរបស់ចនពិសេសចាក់ជង្គង់របស់សវណ្ណការជង្គង់របស់ចនពិសេសកាច់ចាក់ជង្គង់របស់ចនពិសេសជង្គង់គឿនសវណ្ណការជង្គង់គឿនសវណ្ណការកាច់ពីចនពិសេសចាក់ជង្គង់ខាងក្រោមពីពិសេសកាច់ព្រួលមួយហើយចូលបន្តទៀតហើយចូលកែមួយរបស់ពិសេសចាក់ជង្គង់របស់ពិសេសជង្គង់ពិសេសជង្គង់របស់ពិសេសកាច់ពីពីសៃជុកគុំរបស់ពីសៃជុកគុំពីសៃអត់ទីឡាចាំបាយទៀតលោកកញ្ញាកណ្ដាលទៀតបបាយបាត់ហើយបាទប្រគល់បន្តនៅកណ្ដាលសុភិនវាយពុលតែមួយរបស់សវណ្ណការពីសៃតាវាយថែមត្រាកាត់ពីពីសៃវាយលើរបស់សវណ្ណការពីសៃចាក់ជុកគុំរបស់សវណ្ណការកាត់ពីពីសៃជុកគុំរបស់ពីសៃជុកគុំសវណ្ណការជុកគុំពីសៃជុកគុំពីសៃជុកគុំពីសៃអត់ជុកគុំពីសៃបាទតារាបាទពីពិសីវាយស្នាមមួយរបស់ចនពិសីវាយស្នាមសោះមួយរបស់គឹមសវណ្ណការអោសវណ្ណការអាមេមួយអត់ចេញរួចពិសីវាយស្នាមវាយស្នាមមួយចូលពួនទឹករបស់ពិសីកែងរបស់សវណ្ណការបត់កែងរបស់សវណ្ណការចាក់ជង្គង់របស់ពិសីទៀតអោលោកកញ្ញាកណ្ដាលយ៉ាងបបៃបាទតារាបាទកុំស្មោកនេះមួយពួតស្នាមបត់កាយស្នាមរបស់ពិសេសអូយបាទបាទចាក់ជូនពេញពេញបាទតែស្វាត់ការនេះស្វិតតែកាយរបស់ស្វាត់ការចាក់ជង្គង់របស់ពិសេសកាច់ពីពិសេសជង្គង់ស្វាត់ការកាច់ពីពិសេសទម្លាក់ពេញពីស្វាត់ការទាត់អីយ៉ាបាទនេះទួលគាត់បានទៀតតែបាទបាច់បាច់ទេអាចហាត់ពីលក្ខតើតែចូលចាប់ចាក់ជុំមួយរបស់ពិសីជុំគោករបស់ពិសីលោកកញ្ញាកណាសានសញ្ញាទៀតបបៃរឹតបន្តរះមួយមីសវណ្ណការវាយស្នាមរបស់សវណ្ណការចាក់ជុំរបស់ពិសីអូវាយពួនទឹករបស់សវណ្ណការកែងរបស់សវណ្ណការផុតយឹកចាក់ជុំរបស់ពិសីលោកកញ្ញាកណាញែកបបៃបាទដល់ចូលបន្តវាយជេបកកាយស្នាមមួយរបស់សវណ្ណការចាក់ជង្គង់របស់ពិសីជង្គង់សវណ្ណការចាក់ទឹកទី1ទឹកទី2បាទគូពិសីទី3ទឹកទី2ចាក់គូនេះយើងចូលដល់គូបណ្ឌិតអន្តរជាតិចាក់កាច់មួយយ៉ាងណាផ្ញើជូនក្តីនិងរលឹកជូនទៅដល់អ្នកមិញម៉ាត់ផ្ញើជូនការប្រកួតក្តីនិងរលឹកទៅដល់អ្នកបែបផងដែរជូនបងអ្នកមិញម៉ាត់ជូនបងឲ្យលោកស្តេចលេងហើយបាទនេះចាប់ដើមការប្រកួតជាបន្តទៀតស្នាមពីបច្ចៈជំងឺរបស់ពិសីអូច្រត់ចែកមួយបាទលោកកញ្ញាកណ្ដាលបាទយ៉ែកក៏បាយសិនបាទប្រកួតបន្តទៀតដើរចូលហើយមីសវណ្ណការស្នាមរបស់ពិសីចាប់ចាក់ជំងឺរបស់ពិសីជំងឺរបស់ពិសីអូយបាទបំពងឲ្យមកជុំតែម្ដងបាទសវណ្ណការដើរចូលមួយម្ដងវាយចោលឆ្វេងមួយបាទចែកស្នាមចូលចាក់ចាក់ជំងឺរបស់ពិសីជំងឺរបស់ពិសីជំងឺរបស់សវណ្ណការជំងឺរបស់ពិសី
ជុំគុំលើកមកលោកអាញាកណ្ដាលយាយបបៃបាទទៅទៀតហើយតែបើវាយចេញស្ដាប់មួយគាត់បាពីបាសវណ្ណាចាប់កាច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 ់កន្លែងនេះទៅលោកអាញាកណ្ដាលគាត់បាត់ហើយអូគាត់ស្ដាប់មួយណែនបាពីគឺសវណ្ណាចាជុំគុំបោះចោលពិសេសជុំគុំចោលពិសេសជុំគុំគឺសវណ្ណាជុំគុំចោលពិសេសជុំគុំគឺសវណ្ណាជុំគុំចោលពិសេសលោកអាញាកណ្ដាលបាទីបាប្រគុណអាញាកណ្ដាលសុភិនតែកែច្រត់មួយរបស់ចោលពិសេសវាយពូនទឹកពីសវណ្ណាវាយស្នាមចាក់ជុំគុំរបស់ពិសេសជុំគុំរបស់សវណ្ណាទីលោកអាញាកណ្ដាលសាត់សយ៉ាងញ៉ែបបៃបាទសំដែងមានបបិសក្រាក្រែលទីចាក់ជុំគុំរបស់ពិសេសចាក់ជុំគុំពីសវណ្ណាបាទលោកអាញាកណ្ដាលបបៃបាទដូចជាថយកម្លាំងដែរបាទទឹកទឹកពីរនេះបាទចូលវាយចេញមួយពីបសវណ្ណាសវណ្ណាវាយស្នាមពិសេសស្នាមសោស្នាមបកកាយរបស់សវណ្ណាជុំគុំបបិសេកាយរបស់ពិសេសស្នាមជុំគុំរបស់សវណ្ណាជុំគុំរបស់ពិសេសលោកអាញាកណ្ដាលបបៃអរទៅទៀតហើយវាយចេញពីពីចូលពិសេសបៃពូនទឹកអួយបៃសខាងលើពីពិសេសបៃឆ្វេងរបស់សវណ្ណាអូយ៉ាងបៃទៀតទៅទៀតហើយពិសេសពិសេសបៃស្នាមសវណ្ណាបៃស្នាមសងវិញសវណ្ណាបៃស្នាមពិសេសបៃស្នាមស្នាមរបស់ពិសេសកាច់ជុំគប់ពីពិសេសកាច់ទៅនឹងបន្តចាក់ជុំគប់មួយម៉ែនេះអូយបាទច្រកស្លាប់បាត់អូទៅចូលឆ្វេងមួយពីចូលពិសេសអីស្នាមរបស់គឹមសវណ្ណាជុំគុំតពិសេសកាច់ទំលឹកភឹកពីគឹមសវណ្ណាបានហើយបាទឆ្វេងបានប្រែមួយគាត់ចេញស្នាមរបស់ពិសេសកែងរបស់ពិសេសកែងរបស់ពិសេសជុំគុំរបស់សវណ្ណាលោកអញ្ញាកណាមកបៃតមកកណាសុវិនអត់ចាប់ទឹកទី2ទី3ដល់ទួយវាយសងវិញដែរតាពីស្វរៈពិសេសដល់ចូលពិសេសដល់ចូលវាយស្នាមគួយគាត់ស្នាមរបស់ពិសេសបាទសវណ្ណាវាយពូនទឹកពិសេសវាយលើវាយចូលស្នាមតាមប្រែបដៃជុំគុំរបស់ពិសេសចាប់កាច់ចាក់ជុំគុំលោកកញ្ញាឡាយឯកបៃសិនអំទៅទៀតហើយបាទវាយឆ្វេងចូលស្នាមវាយរបស់សវណ្ណាជុំគុំរបស់ពិសេសបោះជុំគុំពីសវណ្ណាបាទលោកកញ្ញាកណ្ដាលសាស្ត្រញ្ញាញ៉ៃបបៃបាទប្រគួតបន្តតើឲ្យស្វាយស្នាមពីសវណ្ណាវាយស្នាមសពរបស់ពិសេសស្នាមរបស់សវណ្ណាស្នាមរបស់សវណ្ណាចាក់ជុំគុំរបស់ពិសេសជុំគុំសវណ្ណាកាច់ពីសវណ្ណាចាក់ជុំគុំមួយជុំគុំសវណ្ណាជុំគុំពិសេសលោកកញ្ញាកណ្ដាលសាស្ត្រញ្ញាញ៉ៃបបៃបាទតាចូលវាយចេញពួនរបស់ពិសេសល្អមែនទេវាយស្នាមរបស់សវណ្ណាស្នាមសងវិញរបស់ពិសេសចាក់ជុំគុំពីសវណ្ណាជុំគុំរបស់ពិសេសលោកអញ្ញាកណ្ដាលបបៃតាមមកគុណកណ្ដាលសង្វៀនស្រួលអូអ្នកចេញឆ្វេងគាត់ចេញក្រោមព្រះវាយលើគាត់លើរបស់សវណ្ណាចាក់ជុំគុំមួយលោកអញ្ញាកណ្ដាលបបៃបាទនេះហើយវ
ាយស្នាមរបស់ពិសីបោះកាយរបស់សវណ្ណាតែវាយចូលមួយទៀតចាក់ជុំគោរបស់សវណ្ណាដល់លោកអញ្ញាតាសនសញ្ញាគេបបៃបាទគូមកដល់អ្នកមួយមានសវណ្ណាព្រះសងវិញរបស់ពិសីតាត់ជើងក្រោមតាត់សងវិញរបស់សវណ្ណាបែកជើងស្នាប់របស់សវណ្ណាស្នាប់របស់ពិសីជុំគុំរបស់ពិសីជុំគុំពិសីបាទលោកអ្នកកណ្ដាលចូលត្រង់បែកតាទៀតហើយវាយស្នាប់មួយដៃពីរបើគឺសវណ្ណាតើចូលមានសវណ្ណាដែរពិសីវាយជើងឆក់ស្នាប់មួយតែពូទឹកពីសវណ្ណាពីសីវាយពុកគាត់ជិះឆ្វេងរបស់ពីសីសវណ្ណាវាយស្នាមគប់អូជុំគប់របស់សវណ្ណាជុំគប់សវណ្ណាហើយលោកកញ្ញាកណ្ដាលបបែងតាប្រកួតបន្តបើវាយខាងលើពីយកពីសីវាយបានស្នាមរះមួយចាប់ជើងចាក់ជុំគប់របស់គឹមសវណ្ណាជុំគប់របស់បាទយកពីសីជុំគប់គឹមសវណ្ណាចាប់ជើងទី3ជាចូលមកដល់ការប្រកួតបន្តយន្តរបស់ទឹកគូពិសេសទី3ទឹកទី4បាទទឹកទី4គាត់ស្នាមមួយរបស់សវណ្ណាគាត់ស្នាមរបស់សវណ្ណាពិសេសការជួយបាទចាក់ជង្គង់របស់សវណ្ណាឯងរបស់ពិសេសជង្គង់របស់សវណ្ណាលោកកញ្ញាកណ្ដាលបបៃបាទទៅទៀតហើយពីសវណ្ណាបាទគាត់ស្នាមរបស់សវណ្ណាវាយចេញស្នាមរបស់សវណ្ណាពិសីវាយឆោតស្នាមបានពីដៃតែបាទបង់សុំដាច់មួយរបស់ពិសីចាក់ជុំគោរបស់ពិសីតែអូយបាយសិនតែជើងមួយជើងនេះណែនគាត់ចេញសងវិញរបស់សវណ្ណាកាច់ទុំលាក់ពីយកពិសីសវណ្ណាអាចចូលគាត់ស្នាមតែមួយទៀតហើយលោកកញ្ញាកណ្ដាលសន្យាគេបបៃបាទទៅទៀតហើយអូគាត់ស្នាមបាទជំនុំបងដែកចាក់ជំនុំរបស់បាទស្វណ្ណាជំនុំរបស់ពិសីជំនុំពិសីបាទលោកអញ្ញាកណ្ដាលបបៃបាទគួរបន្តលេងអាសវិនតាន់លើមួយឆ្វេងរបស់ពិសីស្វណ្ណាគាត់តោះកែចូលបកែនេះល្អមែនទេបាទពីស្វណ្ណាជំនុំអូពិសីជំនុំបានក៏អត់កែញ៉ាំរបស់ពិសីលោកកញ្ញាកណ្ដាលជាបបៃប្រកួតបន្តគាត់ស្នាមមួយចាក់ជង្គង់កាច់ទុំលាក់ពីយកពីសីបាទអត់ដល់អីទេសម្រាប់តែទឹកពី4ទឹកហើយបើវាយជាប់ទេតែគាត់មួយទៀតរបស់ជុំសវណ្ណាលោកកញ្ញាកណ្ដាលបបៃអូបើទៀតហើយបាទតើចូលវាយស្នាមមួយទៀតកែងរបស់ពិសីកែងពីពិសីទុំលាក់ចោលមួយពិសីញ៉ាសវណ្ណាតើចូលកែងរបស់សវណ្ណាស្នាមបាទអត់តន់អីទេលោកកញ្ញាណាបបៃតើចូលទៀតហើយចូលទៀតវាយស្នាមមួយទៀតរបស់បាទគឺសវណ្ណាជួយគប់របស់ចោលពិសី
បាទរៀងតុនរៀងខ្លួនណាដើរចូលបន្តបាទសវណ្ណាវ៉ៃពិសីបោះកាយស្ដាប់តិចចាក់ជំនុំជំនុំបោះពិសីនេះចាក់ជំនុំរស់សវណ្ណាលោកញ៉ាកណាបោះវ៉ៃបាទអាយយបាទមួយកាយបាយបាយចូលបាទបោះផ្លោះម្នាក់ខាងក្រោមបាត់ទៅហើយអជុកកងរបស់ពិសីបាទបាយបាត់ទៅហើយសម្រាប់ជឿនសវណ្ណាបាយចូលស្រាប់បោះកាយរបស់បាទជឿនចុះទឹកទី4វើសិនាគុនថ្មីយន8ទៅគូពិសេសទី3ទឹកទី5ទៀតទឹកប្រៃព្រាត់តើទឹកចំក្រោយហើយបាទនេះចាប់ជើងជាប់ចាក់ជើងមួយរបស់ពិសីតើចូលទៅនេះហើយតែច្រើនមួយរបស់ពិសីវាយជួយអជុំគុំរបស់សវណ្ណាជុំគុំរបស់ពិសីជុំគុំសវណ្ណាតែលោកនិយាយកណ្ដាលមកបាយបាទមួយមីសវណ្ណាវាយស្នាមរបស់សវណ្ណាកែករបស់ពិសីសវណ្ណាដើរចូលបោះកែករបស់សវណ្ណាជុំគុំរបស់ពិសីជុំគុំពិសីជុំគុំសវណ្ណាលោកកញ្ញាណាញ៉ែកបាយប្រគល់បន្តទៀតហើយកែពីសវណ្ណាចាស់ទួចេញក្រៅសវិហិតបាទមួយកែកផុតបាទមួយពីសវណ្ណាបោះកែសងវិញរបស់ពិសីជុំគុំរបស់ពិសីលោកកញ្ញាកណ្ដាលមកបាយបាទវាយស្នាមពិសីវាយស្នាមសងបាយណែបកាយចលៃទេបាក់បាយជ្រឹងក៏អត់ទេបាទអត់ប្លន់អីទេតែទៀតអ្នកមួយពីពិសីសវណ្ណាគាត់ស្នាមរបស់ពិសីសវណ្ណាចូលវាយវាយស្នាមរបស់សវណ្ណាតែឆ្វេងគាត់ស្នាមរបស់សវណ្ណាពិសីចាក់កាច់ចាក់ជង្គង់មួយខាងក្រោមអូតែទៀតតែមួយទៀតពីបាទសវណ្ណាសងវិញរបស់ពិសីជង្គង់ជង្គង់របស់ពិសីបាទប្រាំទឹកវិញសម្រាប់អ្នកទាំងពីរបាទពីរមជ្ឈមវាយស្នាមរបស់ពិសីស្នាមរបស់សវណ្ណាកាយពីសវណ្ណាចាក់ជង្គង់របស់ពិសីជង្គង់របស់សវណ្ណាលោកកញ្ញាកណ្ដាលមកបាយរកបន្តហើយទៀតចូលអោបទៀតហើយបាទច្រានចេញជង្គង់របស់ពិសីជង្គង់ពិសីជង្គង់ពិសីបាទយ៉ាងពីក្រោយបែបនេះគឺលោកកញ្ញាកណ្ដាលមកបាយលឿនបាទគាត់ប្រាប់ថាកុំឲ្យវិលទៅទៀតហើយអូគាត់ស្នាមមួយកាយទុំលះមួយទៀតពីពិសីសវណ្ណាដើរចូលវាយស្នាមគាត់ស្នាមមួយទៀតចូលកអត់អីទៀតជង្គង់របស់សវណ្ណាជង្គង់របស់ពិសីជង្គង់របស់ពិសីជង្គង់សវណ្ណាលោកកញ្ញាកណ្ដាលមកបាយបាទមួយជើងបាញ់មិនចូលបងតែគាត់ថាថយកម្លាំងបន្តិចបាក់ដើមទឹកវិញសុទ្ធតែទៅហើយតែស្ដាប់លោកកញ្ញាកណ្ដាលមកបាយដល់ហើយតតស្ដាប់មួយរបស់សវណ្ណាបោះមកតែទៀតចប់ទៅទីទី5អរគុណបាទអញ្ចឹងឥឡូវនេះ
បាទបាទជម្រាបជូនបាទហើយដែរសម្រាប់វត្តមានវត្តទាំងពីរអ្នកដែលទទួលបាននៅជ័យជំនះបាទនឹងទទួលបានប្រាក់ឧបត្ថម្ភបាទពីវត្តមានរបស់បាទលោកអ្នកអង្គាបាទលៀងគុណបាទនិងអ្នកអង្គាលៀងមេងតាមបលៀនរៀលបាទសម្រាប់អ្នកឈ្នះបាទអញ្ចឹងប្រកាសទូតទីបាទជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបងកូនក្រុមយកទីអ្នកកីឡាករបងប្អូនដោយ